មានពៀនហើយនឹងវាដៃពៀននឹងវាដៃបាទក្នុងវិស័យមួយហ្នឹងអឺតារាគាត់ថាជួយជ្រោមជ្រែងជីវភាពយើងបានច្រើនទេជួយបានហើយជួយគ្រួសារបានច្រើនបាទហើយមានការជំរុញចិត្តពីខាងណាឬក៏មានបងប្អូនអ្នកបណ្ដាលដែរដែលទៅឲ្យតារាចូលមកវត្តខាត់គឺចិត្តខ្ញុំស្រឡាញ់តែខ្លួនឯងអូនចឹងមករយៈហ្នឹងឡើងខ្លាំងអូនដូចជាវាយខឹងទីមីសន្លប់ហើយឈ្នះបរទេសនៅបញ្ញន់ទៀតសប្តាហ៍នេះមានឈ្មោះពួតអត់អូនមានប៉ះអ្នកគេដែរប៉ះអីអភិសិទ្ធអូថៃហ៎បាទមានឈ្មោះពួតបរទេសទៀតអីចឹងបាទហើយបៃតាអូនដែរស្គាល់អីគួរដែរអូនដែរប្រុសអូនមួយពុនធាអានអានតៃខ្ញុំដាក់ស៊ីនហើយលទ្ធផលអ្នកផងយកដឹងតែគាត់មួយធាស្រាប់អង្គ4ទីតែធ្លាប់ប៉ះវុនធាធ្លាប់ប៉ះខាន់ខំតៃធំសាក់ស៊ីនធ្លាប់ប៉ះធំសាក់ស៊ីនធ្លាប់ប៉ះអ្នកល្អល្អប៉ះកម្ពុជាយើងច្រើនបាទគាត់ល្អយ៉ាងនេះដែរគឺគាត់ល្អដៃល្អដៃនឹងល្អតាត់ល្អដៃនឹងល្អតាត់ហើយអូនមកហាត់ពេញដើម្បីត្រៀមសម្រាប់ខ្ញុំហាត់ពេញលេងហាត់ពេញបាទដូចជាសម្រាប់ខាងប្រកួតបានសប្តាហ៍3សប្តាហ៍3សប្តាហ៍ទោះបីជាអត់មានការប្រកួតអនឡាញនៅសំខាន់ណាស់ហាត់ជាប្រចាំវាយគីឡូម៉ែត្រដែរតានេះវាយគីឡូ54វាយគីឡូ54បាទគីឡូស៊ីនមកអនឡាញមែនក៏មិនក៏ដំណាំងគីឡូស៊ីនគីឡូស៊ីនបាទរយៈហ្នឹងគេឈ្មោះមកអនឡាញក៏ឡើងមួយកម្រិតដែរតាំងពីប្រកួតឆ្នះគំទី3មកទី3គេពេលណាប្រកួតគាត់ក៏ល្អចឹងដែរគឺគាត់ល្អញាក់ហើយនឹងល្អកាយញាក់ល្អកាយកាន់មកចូលកែងបោះតារាវិញហ្នឹងមិនវិញតារាមិនតារាមិនដឹងតារាឯងវាយកែងគាត់វិញដឹងតែគាត់ល្អកែងវិញតារាឯងវាយកែងគាត់ពឹងផ្លាក់ពឹងអឺជួបមួយនេះមិនម្ដងឯងម្ដងហ្នឹងគឺផ្ដួលបាត់តែម្ដងហើយមើលឃើញមុនប្រកួតមើលឃើញសមត្ថភាពនេះមិនដែរសមត្ថភាពគឺឃើញគាត់កម្លាំងចង់ល្អហើយគាត់ពូទៀតទៀតណាបាទហើយគាត់ចង់និយាយថាគាត់មានឈ្មោះគេឈ្មោះយូរសម្រាប់ពីមីបាទតំឡើងថ្មីថ្មីបាទហើយមិនដែរសบายចិត្តខ្លាំងទេពេលហ្នឹងសบายសមត្ថភាពបងប្អូនចូលក្នុងវិស័យជួនខ្មែរនេះប្រហែលឆ្នាំហើយពីឆ្នាំ2019សមត្ថផលដែលបានមកពីជួនខ្មែរសមត្ថផលបានល្អបានមានគេខ្លះមានពៀននៅនឹងមេដៃពៀននឹងមេដៃបាទនៅក្នុងវិស័យមួយហ្នឹងអឺតារាគាត់ថាជួយជ្រោមជ្រែងជីវភាពយើងបានច្រើនទេជួយបានច្រើនជួយគ្រួសារបានច្រើនបាទហើយមានការជំរុញចិត្តពីខាងណាឬក៏មានបងប្អូនអ្នកបណ្ដាលណាដែលទៅធ្វើឲ្យតារាចូលមកវត្តខាត់គឺចិត្តខ្ញុំស្រឡាញ់តែខ្លួនឯងអូចឹងហ៎តារាចូល2019បាទអញ្ចឹងមុនផានិតទៀតផានិត2020ចូលមុនបងផានិតបងវណ្ណាទៀតអូចូលមុនធនវណ្ណាទៀតបាទតែគាត់ថាអូនគីឡូទូចទៅហ៎បាទស្រាលតែឥឡូវចាប់ដើមឡើងគីឡូហ្នឹងអាចនិយាយថាសោះច្បងនេះចូលមុនស៊ីនទៀតអូតែគីឡូអូនមួយរយៈហ្នឹងវិវត្តទៅឯងបាទឡើងដំបងវាយគីឡូ51 51បាទត្រូវប៉ាសៃណេតឯងអត់ទេអាចចង់ប៉ះមួយសិនណេចង់ក៏ចង់ដែរបងពេលនេះឥឡូវកំពុងឡើងណាបាទបើសិនមានគេរៀបចំចង់ដែរចង់តែមានចិត្តចោកណាចាំសុំឡើងមើលឃើញថាអូកីឡាករខ្មែរម្នាក់ហ្នឹងមួយខ្ញុំចង់ប៉ះមានចិត្តអញ្ចឹងចង់បាទចង់ហ្នឹងចង់ហ្មងដើម្បីយើងចង់ដឹងសមត្ថភាពខ្លួនឯងទៅកម្រិតណាប្រហែលណាចូលប្រៀបធៀបរាល់ថ្ងៃអាចនិយាយថាសមត្ថភាពយើងប្រមាណភាគរយនៃសិស្សច្បងយើងដូចជាមិនសិស្សច្បងសិស្សប្អូនតែតើទៅខ្លួនបណ្ឌិតតែតើខ្លួនបណ្ណាយជាដើមនេះដឹង
ខ្ញុំដែរចូលមុនណិតមិនណាមានដឹងឯថាសៃណិតល្អខ្លាំងណាអត្រីកឡូហ្នឹងហើយចង់ជួបគាត់អត់ខ្លាចចាញ់ខ្លាចបាក់ឯងតែថាក៏ចង់ជួបដែរដើម្បីយើងចង់ដឹងពីសមត្ថភាពខ្លួនឯងវាជាកីឡាបាទអឺហើយសម្រាប់តារាឃើញថាឃើញសៃណិតល្អក្បាច់ណាគាត់ល្អទាំងក្បាច់ល្អទាំងសុខល្អទាំងញាក់ទៀតណាគឺគាត់ល្អខ្លាំងតែក្នុងផែកឡូហ្នឹងដូចជាផ្ដួលធនវិស្ណុហ្នឹងសិស្សឆ្នាំយើងស្រឡប់ទៀតណាគ្រាប់តែតាមតាំង2នាក់ហ្នឹងតែសម្រាប់ថ្ងៃខ្សែក្រវ៉ាត់គឺមួយជើងចូលដៃតែចាប់ដើមអាការៈចេញតែម្ដងហើយគាត់មួយជើងហ្នឹងតារាខ្លាចទេហេហើយតារាហ្នឹងឃើញតែចង់ជួបនៅពេលនេះឬក៏រយៈពេលប្រហែលទៀតដើម្បីត្រៀមខ្លួននេះយើងចង់ចិត្តចង់ដាក់គោលដៅខ្លួនទេតែខ្ញុំឆ្នាំក្រោយយើង2ឆ្នាំទៀតចាំអាចលេងមួយគាត់បានឬមួយក៏កន្លះឆ្នាំទៀតអីហ្នឹងឬក៏អាទិត្យក្រោយអញ្ចឹងអត់ទេដល់ថាប្រយ័ត្នណាបាទយើងលុតដំខ្លួនឯងតិចហើយយើងកំដឹកអត់តន់ដល់គាត់ល្អអូនល្អបាទហើយរាល់ថ្ងៃគាត់ទៅយើងនៅខ្វះខាតអីប្រៀបធៀបមួយសៃណេតនេះខ្វះខាតច្រើនហ្នឹងច្រើនណាស់តែគាត់សៃណេតគាត់ចង់ជួបពេជ្រសម្បត្តិហ្នឹងហើយគាត់គោដៅរបស់គាត់តែតារាចង់ជួបសៃណេតដែរអញ្ចឹងមានន័យថាកីឡាយើងធម្មតាអញ្ចឹងតែអ្នកខ្លះហាត់មានគាត់ចង់ជួបច្រើនដែរហើយការប្រកួតចុងសប្តាហ៍នេះសង្ឃឹមប្រមាណភាគរយសង្ឃឹម80%មានអីដែលតាមទៅបងប្អូនក៏ដូចជាแฟนដែលស្រឡាញ់តារានិងแฟนគុំខ្មែរចាំគាត់ខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលបានជួយគាំទ្រខ្ញុំរហូតហើយសប្តាហ៍នេះខ្ញុំធ្វើឲ្យអស់ជីវិតចាញ់ថាខ្ញុំធ្វើឲ្យល្អមើលបាទអរគុណមួយទៀតតារាតាក់ទងទៅនឹងកន្លោស្រាលច្បាប់តែកន្លោស្រាលយើងល្អតែអត់សូវមានបងប្អូនយើងងាកផ្នែកក៏មើលឯងជាក់ស្ដែងសូម្បីតែតារាក៏នឹងហសៃណេតក៏ល្អដែរតែសម្រាប់ការប្រកួតគាត់គឺមិនសូវមានអ្នកទស្សនាច្រើនតាមការ live ប្រហែលនេះអញ្ចឹងតារាចង់ពាវនាឲ្យបងប្អូនយើងស្នេហាគុណខ្មែរងាកមើលគ្រប់ត្រួតកឡូទូចផងណាដូចជាយើងឯនេះជាក់ស្ដែងនេះបាទមានអីសំណូមពរទៅគាត់អត់ឲ្យជួយគ្រប់ត្រួតកឡូតូចយើងផងកុំងាកទៅកឡូធំ70 60ជាងអញ្ចឹងណាវាឯងពាវនាគាត់អត់ថាជួយគ្រប់ត្រួតកឡូតូចយើងផងណាតារាខ្ញុំសូមឲ្យដល់ថានីជួយរៀបចំកឡូតូចលើកស្ទួយកឡូតូចផងហើយក៏មានឱកាសបានពួតដណ្ដើមពៀនតែក្បាត់អីជាងដើមណាពៀនបានដូចធំគេបាទអរគុណតារាអរគុណបងជោគជ័យសម្រាប់ចុងសប្តាហ៍នេះ